ទោះបីជាពលរដ្ឋអាមេរិកកាំងដើមកំណើតចិនជាច្រើននៅប្រពៃពិធីបុណ្យសំខាន់សំខាន់រស់នៅនិងធ្វើការនៅតំបន់ Chinatown កណ្ដាលក្រុង Los Angeles ក៏ដោយក៏តំបន់ដែលមានជនជាតិចិនរស់នៅច្រើននៅទីក្រុងនេះគឺនៅតំបន់ San Gabriel Valley ស្ថិតនៅជាយក្រុងភាគខាងកើតនាង Jenny Her អាយុ13ឆ្នាំលេងជាមួយប្អូនប្រុសនាងនៅក្នុងតំបន់ដែលមានជនចំណាក់ស្រុកជាច្រើនមកពីចិនដីគោកនាង Jenny និងប្អូនប្រុសនិងឪពុករបស់នាងបានធ្វើដំណើរកាត់តាមតំបន់អាមេរិកកណ្ដាលមុនមកទីនេះ VOA បានជួបពួកគេនៅមណ្ឌលជនចំណាក់ស្រុកនៅប៉ាណាម៉ាកាលពីខែកុម្ភៈឪពុកនាងបង្ហាញត្រឹមឈ្មោះថា Her ដោយខ្លាចអាញាធរចិនធ្វើបាបគ្រួសារពួកគេនៅចិនទូករបស់យើងក្រឡាប់ដូច្នេះយើងមិនអាចធ្វើដំណើរតាមទូកបានទេយើងបានដើរក្នុងព្រៃទឹកភ្លៀងអស់រយៈពេល4ថ្ងៃកន្លះក្រោយមកលោកហឺបានវង្វេងក្រុមជនចំណាក់ស្រុកនៅក្នុងព្រៃទឹកភ្លៀងដ៏ជ្រៅខ្ញុំមិនឃើញមាននរណាម្នាក់នៅពីមុខឬពីក្រោយយើងទេនៅពេលនោះវាគឺជាការសាកល្បងទឹកចិត្តរបស់ខ្ញុំផ្ទាល់នៅពេលពួកគេមកដល់សហរដ្ឋអាមេរិកពួកគេបានដាក់ពាក្យសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនាងជេនីនឹកម្ដាយនិងឆ្កែនាងនៅចិនដែលនឹងមកអាមេរិកនៅពេលក្រោយប៉ុន្តែនាងសប្បាយចិត្តនៅទីនេះ想象到美国的话就是觉得មុនមកទីនេះខ្ញុំគិតថាអាមេរិកគ្មានសុវត្ថិភាពទេប៉ុន្តែនៅពេលបានមកដល់ទីនេះខ្ញុំមានអារម្មណ៍ថាវាស្ងប់ស្ងាត់ហើយជាពិសេសមនុស្សមានចិត្តល្អចំពោះក្មេងៗបេក្ខជនសុំសិទ្ធិជ្រកកោនម្នាក់ទៀតមកពីចិនឈ្មោះលីតឺឡុងជាអ្នកដឹកជញ្ជូនម្ហូបអាហារដោយប្រើឡានជួលកាលពី2ឆ្នាំមុនលោកជួបការលំបាកនឹងចោរប្លន់នៅតំបន់អាមេរិកកណ្ដាលឥឡូវនេះលោកលីរស់នៅនឹងធ្វើការក្នុងតំបន់មួយដែលអ្នកមិនសូវចេះអង់គ្លេសអាចរស់បានខ្ញុំយល់ថាអាមេរិកជាប្រទេសជនអន្តោប្រវេសន៍ជាតិសាសន៍ផ្សេងផ្សេងគ្នារស់នៅលីឡំគ្នាសម្រាប់ជនអន្តោប្រវេសន៍ថ្មីដូចខ្ញុំដែលមិនសូវចេះអង់គ្លេសខ្ញុំរស់នៅក្នុងតំបន់ជនជាតិចិនលោកលីប្រឹងជំនះនឹងភាពឯកោប៉ុន្តែថាជីវិតនៅទីនេះប្រសើរជាងនៅចិនហើយយើងជាវិញ好像已经很难生存下去了啊对នៅក្នុងបរិយាកាសដូចនេះវាពិបាករស់នៅណាស់យើងគ្មានសុទ្ធិធិនិយមអំពីអនាគតចិនទេជាពិសេសតាំងពីពេលលោកស៊ីជីនពីងចូលកាន់អំណាចសេដ្ឋកិច្ចចិនកំពុងធ្លាក់ចុះមន្ត្រីអាមេរិកថាពីខែតុលាឆ្នាំ2023ដល់ខែមេសាឆ្នាំ2024ជនចំណាក់ស្រុកចិន 27,700 នាក់ព្យាយាមចូលអាមេរិកដោយគ្មានទឹកដីតាមព្រំដែនខាងត្បូងរួមជាមួយនឹងជនចំណាក់ស្រុករាប់សែនអ្នកមកពីប្រទេសផ្សេងទៀតជនអន្តោប្រវេសន៍ចិនដែលមកដល់ទីក្រុង Los Angeles ក្នុងពេលប្រមាណឆ្នាំមកនេះត្រូវបានជួយជ្រោមជ្រែងដោយក្រុមជនជាតិចិនដែលមកមុនពួកគេកាលពីពេលថ្មីៗនេះពួកគេក៏ត្រូវបានជួយជ្រោមជ្រែងពីខាងក្រៅសហគមន៍ផងដែរដូចជាការបង្រៀនអង់គ្លេសពីវិហារគ្រឹះសាសនាមូលដ្ឋាននិងសម្ភារៈផ្ទះសម្បែងពីកន្លែងសប្បុរសធម៌មូលដ្ឋានជាដើមចំនួនភ្នាក់ងារច្រើនគឺបានមកពីមិត្តភ័ក្តិថ្មីនៅកន្លែងធ្វើការឬនៅផ្សារនិងវិហារជាដើមនៅពេលដែលពួកគេសម្របខ្លួនតាមបរិយាកាសថ្មីដែលមិនសូវប្លែកពីរដ្ឋធានី Washington ខ្ញុំធីសុភីដា VOA